សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ channel របស់ខ្ញុំសាជាថ្មីអញ្ចឹងណាខ្ញុំបានចេញពីក្រៅផ្ទះទៀតហើយបាទខ្ញុំអាសាដើរលេងណាបាទអញ្ចឹងឥឡូវនេះគឺជា vlog video ឯងបែបគេហៅថាបែប vlog អញ្ចឹងណាខ្ញុំអត់ដឹងគេបកប្រែមិនដែរ vlog ចេះលឺថាតាមគេទៅអញ្ចឹងណាអូខេអញ្ចឹងខ្ញុំអត់មានអីនិយាយច្រើនទេក្នុងវីដេអូនេះបាទទី1ខ្ញុំគាត់តែចង់តេស្តថាគុណភាពវីដេអូរបស់ oneplus5 ហ្នឹងតែមួយគត់អញ្ចឹងណាព្រោះអីនៅក្នុងនិយាយទៅសម្រាប់ខ្ញុំណាខ្ញុំមិនដឹងបងប្អូនទេបើសម្រាប់ខ្ញុំទូទៅបើវីដេអូដែលខ្ញុំចង់បានណាគុណភាពវីដេអូដែលយើងចង់បានសប្តាហ៍ថ្ងៃហ្នឹងណាពីទូរស័ព្ទហ្នឹងយើងបាទទី1គឺ 4K ហ្នឹងឯងណាថតវីដេអូដែលមានកម្រិត 4K ហើយនឹងមាន slow motion ហើយមាន time lapse ហ្នឹងទៅខ្ញុំនឹងតេស្ត3ចំណុចហ្នឹងមួយទៀតគឺ EIS បាទលំនឹងណា electronic stabilization EIS របស់ oneplus5 បាទខ្ញុំនឹងតេស្ត3ចំណុចហ្នឹងតើថា4មិន4ទេទី1គឺ time lapse ទី2 slow motion ទី3 4K video ទី4 EIS ណាលំនឹងអញ្ចឹងទៅតើវា stabilize video យើងល្អអត់បាទទី5 front facing camera បាទឥឡូវហ្នឹងគឺកាមេរ៉ាខាងមុខបាទរបស់ oneplus5 ណាបាទខ្ញុំនៅសមុទ្របាទបងប្អូនឃើញហើយណាបាទគឺកាមេរ៉ាខាងមុខរបស់ oneplus5 នៅឯសមុទ្រឈ្មោះគេទេផ្លូវឈ្មោះដែរអូខេអញ្ចឹងឥឡូវយើងត្រឡប់ទៅមើល 4K ម្ដងអូខេបងប្អូនអញ្ចឹងនេះគឺជាគុណភាព 4K ណាថតចេញ 4K ពី oneplus5 ហ្នឹងមិនដឹងថាវាគុណភាពវាយ៉ាងណាដែរទេហើយកុំភ្លេចជួយមើលនេះផង EIS ផងគេហៅថាលំនឹងណាបាទ image electronic stabilization អញ្ចឹងណាបាទបងប្អូនអាចមើលបានតើវាអង្គើអត់ជាធម្មតាបើសិនជាទូរស័ព្ទយើងអត់មានលំនឹងណាគេហៅថាអត់មាន OIS ឬក៏ EIS ហ្នឹងណាបាទបើសិនយើងដើរអញ្ចឹងវាអង្គើឈឹកអញ្ចឹងហ្មងបាទបងប្អូនអាចមើលបានតើវាមានលំនឹងឬក៏អត់អញ្ចឹងណាព្រោះអីខ្ញុំមើលអត់ដឹងទេព្រោះអី EIS របស់ oneplus5 វាខុសពីគេផ្សេងបាទបើទូរស័ព្ទផ្សេងវិញ EIS នេះគឺ effect មានន័យថាវានឹងដើរនៅពេលណាដែលយើងកំពុង record ហ្នឹងតែម្ដងប៉ុន្តែដោយឡែក oneplus5 អត់អញ្ចឹងទេពេលណាយើង record វាអត់តន់ apply EIS ហ្នឹងទេក្រោយពេលយើងឈប់ record បាច់ហ្នឹងទៅបានវា apply អាហ្នឹងអញ្ចឹងណាមានន័យថាវានឹង EIS ហ្នឹង take effect មានន័យថាវានឹង apply electronic stabilization ហ្នឹងក្រោយពេលយើង record ហ្នឹងទៅអំឡុងពេលយើង record យើងអត់ដឹងថាយើងមាន EIS ឬក៏អត់ទេអញ្ចឹងណាឥឡូវដូចអង្គើដល់នេះអញ្ចឹងណាអូខេអញ្ចឹងនេះគឺជាការតេស្តរបស់ខ្ញុំគិតតែប៉ុណ្្នឹងសិនណាខ្ញុំមានធ្វើ time lapse ខ្ញុំមានធ្វើ slow motion ដូចខ្ញុំធ្វើមិញហ្នឹងណាបាទហើយខ្ញុំភ្លេចប្រាប់តិចបាទយើងថត slow motion មកយើងថតបានតែ 720p ទេបាទ 720p រហូតដល់ទៅ120 frame per second អញ្ចឹងទៅ
chẳng về object bắt nè đây chẳng là còn bây giờ time lapse có shoot 1080p đây chẳng là Full HD nè thì cú nào 4K nè time lapse nè còn tay chỉ ăn cái sáu nhưng còn bàn hỏng ok bong bộ nhưng có tập năng sân nè về khi ông từ bên khán giả khi mà thưa review mũi tiết vì tu sạp mũi tiết chẳng nè bong bộ trăm tam đang thì mỗi khi ông bà ok bye bye